JCB ជាផលិតផលចក្រភពអង់គ្លេសសម្រាប់គ្រឿងចក្រនេះដែរយើងអាចជំនួសកម្លាំងពលកម្មបានច្រើនដែរមកប៉ែលខាងមុខវាហ្នឹងអាចប្រើប្រាស់6មុខងារតែក្នុងពេលតែមួយបានដូចជាមានប៉ែលរុញចាប់លើកចុះឈូសគៀជោគវាមានកង់កស៊ូសម្រាប់បើកតាមផ្លូវស្រួលបងស្រួលខ្លាំងមែនទែនបងមកហើយមិនបាច់ចាំដឹក trailer ទេបងអានេះយើងអាចប្រើស្លាត់ខ្លួនឯងបានសម្រាប់បងប្អូនដែលចង់ប្រើគ្រឿងចក្រ JCB អាចយកគ្រឿងចក្រគ្រប់ប្រភេទមកវាយដូរជាមួយ JCB បាន សួស្តីបងខ្ញុំឈ្មោះរតនៈធ្លាប់បើកបាក់សីធ្លាប់រយៈពេល5 6ឆ្នាំហើយបងជាទូទៅធ្លាប់ធ្វើតាតាមការដ្ឋានបងដូចជាកាយដីកាយជើងតាងអីហ្នឹងបងធ្វើជើងតាងគ្រឹះក្រោមឬអីហ្នឹងបងកាលពីមុនខ្ញុំប្រើ 3DX បងតែហេឥឡូវខ្ញុំបដូរមកប្រើ 3CX វិញបងស្រួលដូចជាដៃវិជានេះទៅវាទំនើបជាងមុនចែកវិជាជាងមុនច្រើនបងតាំងពីដៃវិជាវានៅជាប់នឹងកៅអីពវិលមានអារម្មណ៍ថាខ្លាំងជាងមុនបងហើយស្រួលប្រើជាងមុន វាមានចែកជាប៉ែលមុខមានសមចាក់វាខាងក្នុងមានកៅអីអង្គុយស្រួលជាងពីមុនបងវាអាចពវិលហើយនិយាយទៅស្រួលប្រើជាងមុនមែនទែនបងហើយតាំងពីដៃវិជាប្រើបានទាំងសងខាងបងទំនើបជាងមុនច្រើនមែនទែនបងអឺវាប្រើនេះមកវាស្រួលជាងមុនបងវាមានតែវិជាទំនើបច្រើនបងអាក្បាលខាងមុខវាស្រួលបងងាយស្រួលជាងមុនខុសពីអាចារ្យឆ្ងាយបងខុសត្រង់មានសមចាប់ បាទខាងក្រោយវាកាយស្រួលខ្លាំងជាងមុនលឿនជាងមុនហ្មងប្រៀបធៀបអាម៉ាស៊ីនចាស់ហើយនិងអាម៉ាស៊ីនថ្មីនេះអាថ្មីវាល្អដាច់ខ្លាំងហើយបងសម្រាប់កម្លាំងកម្លាំងវាវាស្ងួតជាងមុនខ្លាំងជាងមុនហ្មងនិយាយស្រួលប្រើប្រាស់ដូចជាប៉ែលខាងក្រោយដូចជាវាប្រៀបធៀបដូចជា SK យើងធម្មតាបងហើយលវិសដូចជា SK ចឹងបងនិយាយស្រួលខ្លាំងជាងមុនហ្មងម៉ាស៊ីនចាស់ដូចជាការងារខ្ញុំកាយ1ម៉ោងដល់ពេលខ្ញុំកាន់អាថ្មីនេះដូចជារយៈពេល តាម20ទៅ30នាទីបងសម្រាប់ប្រេងបងអាចាស់វាដូចជាចន្លោះពី7ទៅ8លីត្របងអាថ្មីនេះចាប់ពី6ទៅ7លីត្របងវាកាត់បន្ថយជាង1លីត្រជាងបងលឿនជាងគ្នាឆ្ងាយបងអាចាស់ទៅរយៈពេលដូចជាកន្លះម៉ោងទៅដល់ការដ្ឋានអានេះប្រហែលជា20នាទីឬក៏មិនដល់20នាទីបងវាអាចក្រោមនឹងទៀតបងវាមានកង់កស៊ូសម្រាប់បើកតាមផ្លូវស្រួលបងស្រួលខ្លាំងមែនទែនបងមកហើយមិនបាច់ចាំដឹក trailer ទេបងអានេះយើងអាចប្រើស្លាត់ខ្លួនឯងបានតាក់ទង នឹងគ្រឿងចក្រនេះដែរអត់មានអារម្មណ៍ថាហត់នឿយទេព្រោះតែខាងក្នុងមានម៉ាស៊ីនត្រជាក់កាប៊ីនធំទូលាយមានកៅអីអង្គុយស្រួលសម្រាប់ជើងដំរីងាយស្រួលប្រើរហ័សជាងមុនសម្រាប់ប៉ែខាងក្រោយយើងអាចភ្ជាប់ជាមួយឧបករណ៍បានច្រើនប្រភេទកៅអីទំនើបជាងមុនអាចពវិលហើយដៃវិជាប្រើបានទាំងសងខាងហ្មងយើងអាចងាកស្ដាំក៏បានឆ្វេងក៏បានយើងអាចពវិលខ្លួនបាន240ដឺក្រេតាក់ទងនឹងប៉ែខាងក្រោយយើងអាចជាប់ជាមួយឧបករណ៍បានជាច្រើនប្រភេទពីព្រោះវាមានប្រព័ន្ធ hydraulic ស្រាប់ចំពោះចំណាប់អារម្មណ៍ខ្ញុំវិញខ្ញុំចង់ឲ្យម្ចាស់គម្រោងឬម្ចាស់អាជីវកម្មងាកមកប្រើប្រាស់គ្រឿងចក្រ 3CX ធ្វើឲ្យចំណេញខ្លាំងទាំងកម្លាំងពលកម្មនិងពេលវេលា។